រាបសួរលោកគ្រូអ្នកគ្រូ លោកតាអ្នកម៉ាក់ ទាំងអស់គ្នាខ្ញុំបាទឈ្មោះម៉ងមីជើ នាងខ្ញុំឈ្មោះវីវ៉ានីសា ថ្ងៃនេះពួកយើងទាំងពីរមានវីដេអូមួយដែលអប់រំស្ដីពីការកាត់ចម្រិតក្មេងសូមនាំអារម្មណ៍លោកគ្រូអ្នកគ្រូលោកប៉ាអ្នកម៉ាក់ទាំងអស់គ្នាទៅរីករាយទស្សនានៅវីដេអូដូចតទៅ អូយើងនិយាយដល់មេពី41អីណោះជុំលើណាហ៊ានទេបានហ៊ានទេបានយើងទៅនិយាយពីខ្លួនហើយអេបានទៅ អឺអឺព្យាបាយអត់ មើលទៅមីងមីងខ្ញុំអត់ទេមីងអឺម៉ាក់ខ្ញុំអត់បដាយទៅមួយណាទេមីងហើយណាណាខ្លួនឯងទៅមួយមីងណាមានអីរបស់ឲ្យខ្ញុំច្រើនណាស់ណាអត់អីទេមីងម៉ាក់ខ្ញុំទិញឲ្យខ្ញុំញ៉ាំរហូតទៅចឹងទៅ ខ្ញុំក៏មានលុយចាយដែរណាដឹងតែពេលចឹងដល់មិនមិនបើទៅចប់បានហើយព្រោះអីឥឡូវមានការឲ្យចាប់ក្មួយច្រើនហើយពួកយើងត្រូវប្រុងប្រយ័ត្នខ្លួនឥឡូវយើងដើរជាក្រុមយើងមានគ្នាជួយប្រាប់គ្នាថាទៅក៏មិនទៅតែថាបើលើកក្រោយយើងអត់ដើរជាក្រុមទេយើងដើរម្នាក់ម្នាក់ឯងអានោះត្រូវប្រយ័ត្នខ្លួនខ្លាំងណាស់ណានឹងដល់ពួកយើងនឹងគ្នាទៅទៀតតោះតោះ បានទស្សនាវីដេអូខាងលើពួកខ្ញុំទាំងពីរមានសារដាស់តឿនមួយចំនួនដូចជា មួយមិនត្រូវនិយាយឬលើចិត្តជនផ្លែកមុខមានដូចជា មិនត្រូវទទួលរបររបរពីពួកគាត់ មិនត្រូវជឿពាក្យរឿងលោមនិងត្រូវរក្សាកម្រិតពីពួកគាត់ 2ត្រូវបង្កើតពាក្យសម្ងាត់ក្នុងគ្រួសារ ប្រសិនបើមានបុគ្គលណាម្នាក់មកទទួលជំនួសម៉ាក់ប៉ាកុមារត្រូវឲ្យបុគ្គលនោះឆ្លើយពាក្យសម្ងាត់ក្នុងគ្រួសារ 3កុំដាំអ្នកឯងក្នុងកន្លែងស្ងាត់ ត្រូវដើរជាក្រុមមិនត្រូវដើរម្នាក់ឯងនៅកន្លែងស្ងាត់ 4ត្រូវឆ្លើយប្រកែកក្នុងស្ថានភាពអាសន្នស្រែកឲ្យខ្លាំងខ្លាំង ត្រូវរើបំដាប់ពីជនផ្លែកមុខសូមអរគុណលោកគ្រូអ្នកគ្រូលោកប៉ាអ្នកម៉ាក់ទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃទស្សនាវីដេអូតាំងពីដើមដល់ទីបញ្ចប់សូមអរគុណ។